សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សមកកម្ពុជាបន្ទាប់ពីរៀបគុណវិសោធនកម្មរដ្ឋធម្មនុញ្ញអ្នកគ្រប់គ្រងសង្គ្រោះជាតិនៅឯនីសមុទ្រព្រំដែនលើផ្លូវតែមួយវិញបន្ទាប់ពីប្រជាភូមិបញ្ជូនតបទៅព្រំដែនបង់ក្លាដេសដើម្បីទប់ស្កាត់ពួកភេរវនិយមថៃគណៈបច្ចិង30បានចុះឈ្មោះចូលរួមការបោះឆ្នោតសភានៅដើមឆ្នាំ2019ប្រមុខរដ្ឋហ្វីលីពីនលោកឌូទេតេកាពីយ៉ាងមឹងម៉ាត់នយោបាយរបស់លោកនៅក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនបេសកកម្មជាន់ខ្ពស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សហៅកាត់ថា UNHCR បានឲ្យដឹងតាមរយៈសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី1មិនិលថាអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាគឺលោកស្រី Rona Smith នឹងមកដល់កម្ពុជានៅថ្ងៃទី5ខែមិនិលខាងមុខដើម្បីបំពេញបេសកកម្មរហូតដល់ថ្ងៃទី14ខែមិនិលជាដំណើរទស្សនកិច្ចដែលធ្វើឡើងបន្ទាប់ពីអ្នកជំនាញផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរីកគុណវិសោធនកម្មរដ្ឋធម្មនុញ្ញកាលពីខែកុម្ភៈសឹងភារៈជូនព័ត៌មានជាដំណើរទស្សនកិច្ចដែលធ្វើឡើងដូចរៀងរាល់ឆ្នាំដើម្បីរៀបចំរបាយការណ៍ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនាអំឡុងខែកញ្ញាឆ្នាំ2018ខាងមុខនេះនេះបើតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សកាលពីថ្ងៃទី1ខែមីនាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកការេមីបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី2ខែមីនាថាក្នុងដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃនៅកម្ពុជាលោកស្រី Rona Smith នឹងជួបគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃទី7ខែមីនាដែលមានការជជែកគ្នាលើរបៀបវារៈមួយចំនួនលោកបានបន្ថែមថាការអញ្ជើញមកកម្ពុជារបស់លោកស្រី Rona Smith នាពេលនេះគឺបន្ទាប់ពីក្រុមការងាររបស់លោកស្រីបានស្នើសុំការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជានិងទទួលបានការស្វាគមន៍ពីរដ្ឋាភិបាលកម្ពុជាចំពោះដំណើរទស្សនកិច្ចរបស់លោកស្រីក្នុងអំឡុងពេលដំណើរទស្សនកិច្ច10ថ្ងៃនៅកម្ពុជាលោកស្រី Rona Smith នឹងជួបមន្ត្រីរដ្ឋាភិបាលសំខាន់សំខាន់តំណាងអង្គការសង្គមស៊ីវិលផងដែរនៅថ្ងៃទី14ខែមីនាដែលជាថ្ងៃបិទបញ្ចប់នៃដំណើរទស្សនកិច្ចនេះលោកស្រីនឹងធ្វើសន្និសីទកាសែតដើម្បីសរុបដំណើរទស្សនកិច្ចរបស់លោកស្រីជាការកាត់សម្គាល់ដំណើរទស្សនកិច្ចដែលគ្រោងធ្វើនៅថ្ងៃទី5ខែមីនាគឺកាត់ឡើងបន្ទាប់ពីអ្នកជំនាញផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិពីរូបកាលពីថ្ងៃទី20ខែកុម្ភៈបានសម្ដែងនូវការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការស្នើធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលរដ្ឋាភិបាលកម្ពុជាដែលពួកគេលើកឡើងថានឹងកម្រិតដែនកំណត់លើដំណើរការលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតជាតិមកដល់នៅក្នុងឆ្នាំនេះលោកស្រី Rona Smith ធ្លាប់បានគូបញ្ជាក់ថាក្នុងចំណោមចំណុចត្រូវការនៅក្នុងរដ្ឋធម្មនុញ្ញនេះក៏មានចំណុចមួយបាក់ផ្លូវឲ្យមានការព្យួរឬដកសិទ្ធិបោះឆ្នោតរបស់ប្រជាជនកម្ពុជាផងដែរសូមជម្រាបជូនថាលោកស្រី Rona Smith ត្រូវបានតែងតាំងជាអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីខែមីនាឆ្នាំ2015នាយឧត្តមសេនីយ៍ឈុំសុជាតិនៅថ្ងៃទី2ខែមីនាឆ្នាំ2018នេះបានអះអាងថាការផ្ទេរសិទ្ធិដឹកនាំសេនាធិការចម្រុះនៃកងយោធពលខេមរភូមិន្ទដោយនាយឧត្តមសេនីយ៍គុនគីមជូនដល់ឧត្តមសេនីយ៍ហ៊ុនម៉ាណែតនាយរងសេនាធិការចម្រុះនោះគឺគ្រាន់តែជាការប្រគល់ការងារទទួលខុសត្រូវជូនមន្ត្រីជាន់ខ្ពស់ណាមួយនៅពេលដែលនាយឧត្តមសេនីយ៍គុនគីមអវត្តមានឬជាប់រវល់នៅកិច្ចការមូលដ្ឋានតែប៉ុណ្ណោះដោយសារតែមួយរយៈនេះនាយឧត្តមសេនីយ៍គុនគីមមានការមមាញឹកនៅកិច្ចការមូលដ្ឋាននិងនៅក្រៅប្រទេសលោកខ្ញុំសុជាតិគឺជាការភ័ន្តច្រឡំទេគ្រាន់តែឯកឧត្តមគុំគីមគាត់មានភារកិច្ចទៅធ្វើការនៅមូលដ្ឋានអញ្ចឹងគាត់មានភារកិច្ចចាំបាច់ណាគាត់ទៅធ្វើការមូលដ្ឋានឬគាត់ទៅធ្វើការផ្សេងផ្សេងជាលក្ខណៈជាប់បុគ្គលរបស់គាត់ដូចជាគាត់ទៅអាហ្នឹងដូចជានិយាយរួមការងារភារកិច្ចចាំបាច់ផ្ទាល់ខ្លួនគឺគាត់ដាក់មានព្រះកិច្ចចាំបាច់ស្គាល់ខ្លួនយើងខ្ញុំអាចគាត់ទៅព្យាបាលមន្ទីរពេទ្យឬក៏ទៅធ្វើបេសកកម្មក្រៅវិកងស្បអញ្ចឹងគាត់សុំពីគោលព្រះកិច្ចហ្នឹងដឹកនាំវិជាឲ្យទៅឯដល់ហ៊ុនម៉ាណែតតែមិនមែនជាការចាត់តាំងទេគឺគាត់នៅការផ្ទេរព្រះកិច្ចបន្តផងទេនៅពេលប្រទេសអាវត្តមានគឺការផ្ទេរព្រះកិច្ចក្នុងលក្ខណៈរដ្ឋបាលទេប្រធានមនុស្សហ្នឹងចាត់តាំងឲ្យប្រធានអនុប្រធានណាមួយទទួលបន្ទុកជំនួយអញ្ចឹងណាក្នុងការងារដឹកនាំប្រចាំថ្ងៃណាមិនមែនជាការតម្លើងឋានៈឬការផ្លាស់ប្ដូរឋានៈទេស្ថាប័នហ្នឹងគឺមានបរិក្រិតអនុក្រិតទៅរួចមិនមែនជាគាត់ថាផ្ទេរយ៉ាងបានទេបន្ត
បន្ទាប់ពីមានការប្រេះឆាគ្នាមួយរយៈដែលសារតែមានការបង្កើតចលនាសង្គ្រោះជាតិនោះអ្នកគាំទ្រអតីតគណៈបកសង្គ្រោះជាតិបានវិលត្រឡប់មកដើរលើផ្លូវតែមួយវិញហើយការព្រមព្រៀងគ្នានេះគឺតាមរយៈសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃទី21ខែកុម្ភៈហើយត្រូវបានលោកសំរាំងស៊ីលោកអេងឆៃអៀងលោកស្រីមូសុខួរនិងលោកអ៊ូចិនរិតចេញលិខិតអបអរសាទរជាបន្តបន្ទាប់គ្នាដល់ថ្ងៃទី23ខែកុម្ភៈអង្គបន្ទាន់លំអិតព័ត៌មាន នៅក្នុងសេចក្តីថ្លែងការណ៍រួមនោះបានបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកដែលមានលោកអង់រិទ្ធិជាប្រធាននិងគណៈបក្សសង្គ្រោះជាតិទ្វីបអាមេរិកខាងជើងដែលមានលោកជាគឹមលីជាប្រធានបានព្រមព្រៀងគ្នាជាឯកច្ឆន្ទក្នុងការបង្រួបបង្រួមគណៈបក្សសង្គ្រោះជាតិទាំងពីរក្រុមនេះដោយបង្កើតសាខាបកតែមួយដែលមានឈ្មោះថាគណៈបក្សសង្គ្រោះជាតិអាមេរិក សាខាគណៈបកប្រឆាំងប្រចាំនៅសហរដ្ឋអាមេរិកនេះគឺមានសមាជិកភាពចំនួន7នាក់ដោយនៅក្នុងនោះលោកអង្គរដ្ឋីជាប្រធាននិងលោកជាគឹមលីជាអនុប្រធានសាខាគណៈបក្សសង្គ្រោះជាតិអាមេរិកការវិលត្រឡប់មកដល់លើផ្លូវតែមួយវិញនៅពេលនេះគឺបន្ទាប់ពីគេបានមើលឃើញថាក្រុមអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិនៅឯនេះសមុទ្រមានការប្រឆាគ្នាក្នុងពេលលោកសំរងស៊ីប្រកាសបង្កើតចលនាសង្គ្រោះជាតិក៏ប៉ុន្តែលោកកឹមសុខាប្រកាសមិន
ដោយសារតែលោកមើលឃើញពីការមិនយល់ស្របគ្នាក្នុងការបង្កើតចលនានេះ ទោះជាយ៉ាងណានៅពេលក្រុមអ្នកគ្រប់គ្រងអតីតគណៈបក្សសង្គ្រោះជាតិដែលមានសមត្ថកិច្ចនិងលោកសំរងស៊ីនិងលោកកឹមសុខាបានវិលមករួបរួមគ្នាតែមួយវិញនេះត្រូវបានទទួលការអបអរសាទរពីអតីតមេដឹកនាំកម្ពុជាដ៏ធំមួយនេះលោកអេងចៃអៀងនិងលោកស្រីមូសុហ៊ូអនុប្រធានអតីតគណៈបក្សសង្គ្រោះជាតិរួមទាំងលោកអ៊ូចាន់រិទ្ធប្រធានគណៈកម្មការវិន័យនៃគណៈបក្សប្រជាមួយនេះបាននាំគ្នាចេញលិខិតអបអរសាទរដាច់ដោយឡែកពីគ្នាក៏ប៉ុ
ដែលបានបញ្ជាក់ថាការជួយសង្គ្រោះជាតិកម្ពុជាគឺជាការផ្ដល់ជំនួយដល់ប្រជាជនដែលមានអាសន្នក្នុងសង្គ្រាមដើម្បីជួយសង្គ្រោះជាតិកម្ពុជាឲ្យទាន់ពេលវេលា សម្រាប់លោកសំរងស៊ីវិញបានសរសេរនៅលើFacebookរបស់លោកនៅថ្ងៃទី1ខែមីនានេះថាលោកអបអសាទរការបង្រួបបង្រួមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិទាំងអស់ទាំងនៅសារ៉ាមរិចនិងប្រទេសកាណាដាដែលបានសម្រេចរួមគ្នាជាថ្លុងមួយខណៈដែលលោកអង្រុទ្ធីមកពីខាងអតីតគណៈបក្សសិទ្ធិមនុស្សនិងលោកជាកំលីមកពីខាងអតីតគណៈបក្សសំរងស៊ី រដ្ឋមន្ត្រីក្រសួងកម្មាធិការកម្ពុជាបានគូបញ្ជាក់ថារដ្ឋាភិបាលមិនអាចទទួលយកបានទេនៅការប្រើប្រាស់ជំនួយឧបត្ថម្ភដោយភ្ជាប់លក្ខខណ្ឌជាស្ពានសម្រាប់ជ្រៀតជ្រែកជួលកិច្ចការផ្ទៃក្នុងកម្ពុជាលោករដ្ឋមន្ត្រីប្រាក់សុខុនបានថ្លែងយ៉ាងដូចនេះនៅក្នុងសន្ទរកថាបិទបញ្ចប់សន្និបាតការងារប្រចាំឆ្នាំនៅព្រឹកថ្ងៃសុក្រនេះ យើងសូមញោមជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅថ្ងៃសុក្រនេះភូមិមានបានពង្រាយតបនៅតាមព្រំដែនជាមួយនឹងបង់ក្លាដេសត្រង់តំបន់ដែលមានជនជាតិរូហីងយ៉ារាប់ពាន់អ្នកកំពុងតែជ្រកកោននៅក្នុងជំរំដ៏រុក្ខរខាប៉ុន្តែសម្រាប់បង់ក្លាដេសទង្វើបែបនេះអាចនឹងបង្កើនភាពតានតឹងខ្លាំងតាមព្រំដែននិងបានអំពាវនាវឲ្យភូមិមានដកថយវិញភ្លាមសូមស្ដាប់អៀងសុកមិញ កាលពីថ្ងៃប្រហ័សភូមិមានបានបញ្ជូនទាហានប្រមាណ100នាក់ប្រដាប់ដោយអាវុធធុនធ្ងន់ផងទៅល្បាតនៅតាមបណ្ដោយព្រំដែនជាមួយនឹងបង់ក្លាដេសនេះបើតាមប្រភពឆ្នាំព្រំដែនបង់ក្លាដេសនិងរូហីងយ៉ាហើយគ្រាន់តែបានទទួលព័ត៌មាននេះភ្លាមរដ្ឋមន្ត្រីក្រសួងបកាបរទេសបង់ក្លាដេសក៏បានកោះហៅបញ្ជូនអន្តរការីទៅភូមិដើម្បីទាមទារឲ្យអាជ្ញាធរភូមិដកកងទ័ពទាំងអស់នោះចេញជាបន្ទាន់ពីប្រព័ន្ធព្រំដែនក៏ប៉ុន្ត
ប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សតែប៉ុណ្ណោះមិនមែនក្នុងន័យប្រឆាំងនឹងបង់ក្លាដេសឡើយនេះបើតាមការពន្យល់របស់អ្នកនាំពាក្យរដ្ឋាភិបាលភូមាដែលបានលំអិតទៀតថាភូមាបានទទួលព័ត៌មានស្ដីអំពីសកម្មភាពភេរវកម្មរបស់ក្រុមប្រដាប់អាវុធអាក់សាដែលប្រឆាំងឈ្មោះជាក្រុមរូហីញ៉ាអារ៉ាកាន់ នារយៈពេលប្រមាណថ្ងៃចុងក្រោយនេះជនជាតិរូហីញ៉ាដែលបានរត់ភៀសខ្លួនចេញពីភូមិមកជ្រកកោននៅក្នុងជំរំជនភៀសខ្លួនបង់ក្លាដេសជាប់ព្រំប្រទល់បានទទួលរងសម្ពាធកាន់តែខ្លាំងឡើងៗជាថ្មីទៀតពីសំណាក់យោធាភូមិដែលនាំគ្នាដើរល្បាតក្បែរជំរំឥតឈប់ទង្វើបែបនេះបានបង្កបង្កើតជាការព្រួយបារម្ភថ្មីទៀតស្ដីអំពីការធ្វើមិត្តភូមិនិវត្តន៍ជនជាតិរូហីញ៉ាទៅកាន់ភូមិវិញដែលភូមិនិងបង់ក្លាដេសបានព្រមព្រៀងគ្នាចាប
การปิดค่ายใส่หายโยเทียภูมิบันบักปฏิบัติการประชังหนุ่มผู้ประดับอาวุธรูหิงยา
ត្រង់ទ្រីធំរហូតដល់ធ្វើឲ្យជនជាតិភាគតិចនេះជាងកន្លះលានអ្នកនាំគ្នារត់ភៀសខ្លួនទៅបង់ក្លាដេសអង្គការសហប្រជាជាតិបានចាប់ប្រកាន់យោធាភូមិមេថាធ្វើការបោះសម្អាតជនជាតិភាគតិចរូហីញ៉ាកាន់សាសនាអ៊ីស្លាមដែលភូមិមេចាត់ទុកជាជនអន្តរប្រវេសន៍ខុសច្បាប់ជាងនេះមកនិយាយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំ់ដែលថ្ងៃប្រហ័សបានបង្កឲ្យមានបាតកម្មរិះគន់ខ្លាំងពីប្រទេសដៃគូពាណិជ្ជកម្មរបស់អាមេរ
ដែលបានយល់ថាលោកនឹងសម្រេចឲ្យគេដំឡើងពន្ធដល់20%ឬដៃនាំចូលទៅអាមេរិកនិងដល់20%ឬអាលុយមីញ៉ូមតើការដំឡើងពន្ធលើវត្ថុធាតុដើមនាំចូលអាមេរិកដូចជាដៃឬក៏អាលុយមីញ៉ូមនឹងជួយការពារផលប្រយោជន៍របស់អាមេរិកដោយដែលលោកដូណាល់ត្រាំអះអាងដែរឬទេយើងនឹងវិលមកស្ដាប់បទអន្តរកម្មរបស់ឈៀងបុផាននៅពេលបន្តិចទៀតនេះ ចំណែកប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโก ឌូទេតេបានហាមប៉ូលីសនិងកងទ័ពកុំសហការជាមួយនឹងសហគមន៍អន្តរជាតិនៅក្នុងការស៊ើបអង្កេតលើយុទ្ធនាការប្រឆាំងនឹងគ្រឿងញៀនរបស់លោកយើងស្ដាប់នួយបានណាដែត ចិត្តកាំងពីលោករ៉ូទ្រីโก ឌូទេតេបានឡើងកាន់តំណែងប្រធានាធិបតីប្រទេសហ្វីលីពីននៅខែមិថុនាឆ្នាំ2016មនុស្សជាង4000នាក់ត្រូវបានប៉ូលីសសម្លាប់ហើយអ្នកប្រើប្រាស់គ្រឿងញៀនជាច្រើនរយអ្នកផ្សេងទៀតត្រូវបានជន់មិនស្គាល់មុខសម្លាប់ដែរនៅក្នុងបញ្ហានេះក្រុមប្រទេសលោកខាងលិចនិងសហគមន៍ការពារសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងពាក់ព័ន្ធនឹងនយោបាយប្រយុទ្ធប្រឆាំងគ្រឿងញៀនរបស់
ប្រធានាធិបតីហ្វីលីពីនបានថ្លែងថាពាក់ព័ន្ធពីរឿងសិទ្ធិមនុស្សចូលកុំឆ្លើយនិងកុំបារម្ភនេះជាសេចក្តីណែនាំរបស់លោកឌូចាតេកាលពីយប់ថ្ងៃប្រហែលម្សិលមិញប្រធានាធិបតីហ្វីលីពីនបានថ្លែងរបៀបផ្កើតសហគមន៍អន្តរជាតិថាតើអ្នកជានរណា ហើយហេតុអ្វីបានជាគេហ៊ានធ្វើការរារាំងនៅលើរបៀបដឹកនាំប្រទេសរបស់យើងដោយសង្កត់ពាក្យបន្ថែមទៀតថាអ្នកទាំងអស់គ្នាក៏បានដឹងច្បាស់ហើយដែរថាប្រទេសរបស់ខ្ញុំកំពុងភុងកប់ជើងទៅក្នុងរណ្ដៅគ្រឿងញៀនគូរំលឹកថាប្រទេសហ្វីលីពីនបានយកព្រមការពីថ្ងៃអង្គារមុនឲ្យមានការសឹកអង្កេតមួយរបស់អង្គការសហប្រជាជាតិនៅលើយុទ្ធនាការប្រយុទ្ធប្រឆាំងទល់នឹងគ្រឿងញៀនរបស់ហ្វីលីពីន តែហ្វីលីពីនមិនព្រមឲ្យការសឹកអង្កេតនេះស្ថិតនៅក្រោមការដឹកនាំរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនាបច្ចុប្បន្ននេះដែលជាជនជាតិបារាំងគឺលោកស្រីអានីសកាយ៉ាម៉ាដោយទីក្រុងម៉ានីលចាត់ទុកថាអសមត្ថភាពនិងលំអៀងសូមបញ្ជាក់ថាតុលាការព្រំប្រទល់អន្តរជាតិក្រុងឡាអេបានសម្រេចបើកការសឹកអង្កេតបឋមលើសំណុំរឿងចោទលោកឌូចាតេនិងអ្នកដឹកនាំជាន់ខ្ពស់របស់ហ្វីលីពីនពីបទឧក្រិដ្ឋកម្មប្រឆាំងនោះជាតិ ដែលបានធ្វើអនុស្លាប់ជាច្រើនប៉ុនណានៅក្នុងយោបាយសង្គ្រាមប្រឆាំងគ្រឿងញៀនរបស់លោកទន្ទឹមនេះក្រុមអង្គការការពារសិទ្ធិមនុស្សបានចោទថាមនុស្សវិភាគធំដែលប៉ូលីសហ្វីលីពីនបានសម្លាប់នៅក្នុងក្របខ័ណ្ឌនៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនតាមពិតទៅគឺជាជនរងគ្រោះដែលត្រូវបានគេសម្លាប់ក្រោមការបញ្ជាពីថ្នាក់លើតែប៉ុណ្ណោះនៅក្នុងរឿងនេះប៉ូលីសបានបដិសេធដោយអះអាងថាគេត្រូវតែប្រើអំពើហិង្សាពីព្រោះជនជាប់
ដែលបានចុះឈ្មោះនៅថ្ងៃសុក្រទី2នេះនៅក្នុងបញ្ជីបោះឆ្នោតសភាដែលក្រុងធ្វើនៅដើមឆ្នាំ2014ចាប់តាំងតែពីរដ្ឋប្រហារឆ្នាំ2014មក យើងងាកមកនិយាយពីប្រទេសវេនេស៊ុអេឡាវេនេស៊ុអេឡាបានសម្រេចធ្វើការពន្យាពេលការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីទៅថ្ងៃទី20ខែឧសភាឆ្នាំ2014ខណៈការបោះឆ្នោតត្រូវប្រព្រឹត្តទៅនៅថ្ងៃទី20ពីខែមេសាការប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះក៏ស្របពេលដែលលោកនីកូឡាម៉ាឌូរ៉ូកំពុងតែព្យាយាមស្វែងឈើឈ្មោះជាបេក្ខភាពប្រធានាធិបតីនៅក្នុងការបោះឆ្នោតថ្មីបើទោះបីជាមានវិបត្តិសេដ្ឋកិច្
ដែលក៏ជាថ្ងៃខួបនៃការបញ្ចប់សង្គ្រាមលោកលើកទី 1 ផងដែរការរៀបចំនេះគឺស្របទៅតាមការស្នើសុំរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំ ដែលចង់ឲ្យមានការបង្ហាញកម្លាំងទ័ពនេះបើតាមការឲ្យដឹងពីក្រសួងការពារជាតិអាមេរិកនៅថ្ងៃប្រហ័ន គួរជំរាបជូនថាការពីខែកុម្ភៈសេតាប៊ីមានបានប្រកាសថាលោកត្រាំចង់ឲ្យមានការដង្ហែក្បួនយោធាដ៏ធំដើម្បីបង្ហាញអំពីសមត្ថភាព
ដែលបានបញ្ជាឲ្យកងទ័ពអាមេរិកដែលនេះមិនមែនជាអ្វីដែលធ្លាប់មានពីមុនមកនោះទេហើយការប្រកាសនោះបានធ្វើឲ្យមានប្រតិកម្មពីមតិសាធារណៈជុំវិញគម្រោងចំណាយប្រាក់ប្រមាណ20លានដុល្លារសម្រាប់កម្មវិធីនេះ ชูบารังอันตรายจีเอฟอีการสตรีมิกเฮิร์ตในพนมเปญหนึ่งสิ่งเรียบการสบุญชีฟรามิกเฮิร์ตในบันดาบงกำปงจ้ำหนึ่งกรงประเทศฮันยูในนิ่งกำปงสระความมีชีพอดมีนอรบาวิชูบารังอันตรายจีเอฟอีชุดบรรทัดตีนี้ลงในนิ่งบางสระดำบงคือชนิดที่พิยุประจำไงเรียบจำจูนได้เอิงบุญทอนในที่นี้บุญทอนบานจุดสัมผัสโลกกุลีใครมักคือชนิดที่ประกาศอันตรายจีประจำไงยื่นมีนบานอันตรากุ้งปีเชียงบุพาในที่ชีวิตจุกเชิดบางยื่นในที่นี้คือจะการเรียบจำจูนได้เอิมนวล นั่งในช่องเป็นจับในกรรมที่ระบายยื่นคือจีเนตีสหกุ้งขมายในประเทศบารังระบาดเชียงบุพาพิวประจำไทย สถาปนิกคณะปะแกมเลยบานดับปิจิพลกาเตกระทรวงมหาดไทยในประมินิดัมใบสมจชมุกคณะปะทำไมนิจิพลกาในครุ่งนิติพิยุประจำแทนรบวิจุบารังอันตรายในเรตรีนี้โลกุลีจีเนนอมปีนังเชียสถาปนิกในคณะปะทำไมนิบานอาอังทาสมาสเพียในคณะปะแกมเลยคือพิจารณ์โมปีคณะปะสังกรุจิตสมัญเจนสระบัดสมเพียรวิ่งอังบุญทอนนึงโลกุลีบาสมจิมเรียบโซ่โลกุลีบานบาดสมบัดสมจิมเรียบโซ่บาน บางช่วงส่งออกก้นโลกกุฎลิสถาปนิกนั่งเชนแนนอมปีคณะปะแกมไลได้โลกบานเชิญมาดอเป็นตุกไซร์บอกว่าจุบรังอันตรายเอฟอีดัมใบดอกกิจวัตรเชียวชิวประจำทั้งไงสำหรับเดือนนี้บานโลกประมาณนี้โลกบานดับเปียมวยจากกระทรวงมหาดไทยดัมใบส่งบังการคณะปะโดยประชุมโลกแกมไลเชียเชียวเปล่ากาตากระทรวงมหาดไทยบานตัวโยเปียระบอบโลกฮารายหนึ่งเมียนการชลายตอบแบบนั้นได้บ้าง ปรกมันชมบานตระดาเปียสมบังการในคณะปะกระทรวงมหาดไทยให้บานตัวเชียร์เพลกาฮุยรอลแมนบ่าเชียร์การชลายตอบใต้กระทรวงมหาดไทยตรัมแต่ตัวเปียระบาดโลกหรือกองเมียนกาสัญญาทานหนึ่งปีนัดให้หนึ่งจบบัญชีเอาหรือเตยบ่าเชียร์ตัวเตยเพลย์ฉบับยื่นตระดังทากาไปยื่นบ้านหนึ่งเตยปีสัปดาห์ยื่นหนึ่งเชิงสิกรีจูนลำนองดอกชมยื่นเด็ดลำนางเอาคณะปะนึงท่าตาเกี่ยวตัวโยบานในสละคณะปะ ได้ไปเชียร์โปรตุเกสกับปงจับปามโรซาพายโปรจับอารามในครั้งในการปีสัปดาห์มุนคือปอนโปรโรบาโลมันเด็ดแกมเลยคือการเลือดเส้นบานปากกะมุนหายได้เพื่อไอ้มาเตะมาหาชนมาจนนู้นบานริกุนยางคลั่งในขนมจำนวนหนึ่งให้ได้เครื่องยืงกับปงไหมสักษาปีเพลย์ฉบับบ่าท่าตากระทรวงอนุญาตเอายืง หรือมันอาญาสมบัยบองเนี่ยตำนานเอฟซีก็มันอาชลายบ้านเขียมก็มันชลายบ้านเมียนไตกระทรวงมหาดไทยได้ชลายยืนยันบ้านแล้วดำใบคำตอนเวชไงเขียมจังอ่อยโลกกุฎลีอาจนายน้อมครวนบันเต็งสั้นอ่อยเป็นหมดเนี่ยสนับโลกสกอลฟังไปพูดโลกเติบแต่เล็กมกลางโลกเวนี่คือโลกกุฎลีถ้าเต๋อเมียนตราวไว้หนึ่งโลกเด็ดแกมไรหรือก็สั่งเงียบมาโลกแกมไรได้บ้านโลกเชียเชิงมกเชียสถาปนิกให้เจเนนอมปีเอาคณะปัตมัยนี่บ้าน บาดสมองคนชามชมบาดกุฎลีได้เมียนสกุลนาในแคดซิมเรียบให้ชมบานมารวนในที่กรงพนมเป็นนี่ชนำจนหล่อปีกาใบกาบุ้นสงแคดสงแคดเนื้อปีชนำกาปีปอนปีชมบานตะเนอสกปรังหล่อโฮดอลชนำปีปอนดับบุ้นบานชมตะหลับเอาไว้เป็นนุชมจับดามสกอลโลบดัดกามเลยเป็นเลยกอดเจเนสักษาสายชื่อระบายให้ชมโกเจเนสไฟโยสักษาสายชื่อเป็นนุชมคลายแต่เจเน กรุณาให้นังกาถือกิจการจมวยกอดพองปีนี้ยังมีกำหนดดูดประดามรูดเจสราจิวไฮคือกำหนดการบังการคณะปะตั้งปีลูกในรูหัมเลยบ่าปัจจัยวิกลติสะได้ดำใบยาวจมรุ่งชมบานโจรวมดักงอมคณะปะนี้โดยซาแต่คลาเปรเวียไต่ปนองปัจจัยในจงกรอยในปีเลยกอดบานใจทานทหารบานชมบานสมรจิตยกชมวกกันมาด่าบ่าเราไอ้ปีเจ้าบานเตะตาการได้ประกาศคณะปะนี้เมียนการมูลมอดมูลมัดเตะเวียงกรมครูซาลงดักการเลยแตงโอนปรบังการบอกกอดนกนงเตะกำเพี้ยให้ก็เมียนการสู้หยกบอลปีเพียเยียบอลกการเลยเด็กกอด
ปะคือชาวบ้านไปเพียรซาใต้จมพัวกรูซาคางตบปุ่นเพชรเยียบองราชนาบอกโลกบรรดาชาวบ้านไปเพียรซาตีบางชาวโยลเคยถ่า
ក្រោយពីលោកបានចែកឋានទៅនៅក្នុងបរិបទនយោបាយបច្ចុប្បន្ន ปางกุนเตียงให้นั่งเงินตลาดจังรูปเพียบนี้มีในทางของห้างท่าเนี่ยได้สลายโจจัดกรุบกรุบโลกมันเด็ดแกมเลยคือคางรูปยืนชมเนี่ยได้ตั้งครัวท่าแกมเลยในยุ้งคือเธอจับปิดท้ายในเต้อท่าเนี่ยนาแกมเลยในยุ้งคือประเดี๋ยวจะกุนบนเต็งให้นั่งเงินตลาดครอบหนังเบอร์เนี่ยนาที่กรุบสลายเปลี่ยนเนี่ยท่ากรุบสลายโลกมันเด็ดแกมเลยคือคณะปะโลกแกมเลยนี่หนึ่งอันวัดเต้อท้ายอนาคต จังเป็นในทางโลกจัดตกกรมในโลกบ้านเลือกหลังนั้นท่าจินเนกเองจำนายจนเลยเกิดชุมชนโลกนัดแก้มไรด้วยก็ยังไม่มาเบื่อยื่นยีปีมดก็เป็นไงชมเลือกตรมตายเปรย์เลยโลกมันได้บานสลับเตยในเปรย์โลกมันได้บานใจทานเตยเปรย์โลกชมบานเตยดอลมุนเกย์จมวยนังโอนพระรบกวนจูบบองประจนาจูบบองสุดได้ก็ในตีนุสับเดเปรย์เลยยื่นเบียนหายการเนื้อไง ได้กี่เธอคิดลงบันดาลนึกยังสตบุกูนะเป็นเนาะชมบานตัวใจคือจะมวยหนึ่งปอนประหบกัดแกมเดือดเสร็จเต็มท่าอะไรนี่สถานการณ์ชั่วโมงกี่ชั่วโมงลูกบันดาลยังเคยมันได้จานกันแต่ก่อเลยยังล้างเคยแต่มันได้จานชมดอกเคลียร์รถมอปการ์กันนักกรรมการบนซับชมเบียนปีอย่างกูมันนอนบอกชมคือประกาศกันนักกรรมการกับบนซับให้นังตีปีคือประกาศมูลที่ แกมเลยหนึ่งบองดังใบกรุบกรองถ้าปีการนั้นยังเมื่อเคยที่จะรันนั้นนังเมียนปัญหามุนจะทราบใช่ช่อมบานประกาศในปีนั้นหายยังแต่เจคเนี่ยปีไงกลายมาบานลูกปางเงินเตียงบานจึงช่อมเตยไปจุ่มในกลายวัตถุอวกรในบางอีกองยังแต่เจคเนี่ยปีเรื่องกันอาการกาในเปย์ยังแต่เจคเนี่ยเหมือนตอนจับทานเนี่ยนาเธอไอเนี่ยนาพ้องสัตว์แต่เล็กมกแต่เด็กจะก้นบนเต็งหม้อสร้างแต่หม้อมาอีกาสอบหนึ่งบองเจงหม้อจึงเงยจึงงางมันดังจะไอให้กลางโยเธอเนี่ยช่อมมือตรงเวอร์นะเธออั
ដែលធ្វើឡើងដើម្បីកោះហៅឲ្យអ្នកទាំងបីដែលមានការប្តឹងពីគណៈបញ្ញោបាយមួយថាធ្វើបាត់បច្ច័យបុណ្យលោកកែមលៃតើលោកជួលយ៉ាងម៉េចវិញបាទសម្រាប់ខ្ញុំរឿងនេះជាដែនដីដែនសមត្ថកិច្ចរបស់តុលាការខ្ញុំមិនបានបកស្រាយឲ្យវែងឆ្ងាយទេប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍នៅពេលនេះគឺស្ដារកិត្តិយសលោកបណ្ឌិតឡើងវិញពីព្រោះសារៈសំខាន់ណាស់ បើសិនជាខ្ញុំអត់សម្រេចចិត្តយកឈ្មោះលោកបណ្ឌិតទៅបង្កើតគណៈបកនយោបាយទេមានន័យថាឈ្មោះលោកបណ្ឌិតនេះកំពុងតែអ្នកនិកាយចំណេញនយោបាយទាំងអ្នកធ្វើនយោបាយទាំងអ្នកធ្វើសកម្មភាពនយោបាយកំពុងតែប្រើប្រាស់គេចំណេញរូបភាពនៅពេលដែលខ្ញុំសម្រេចចិត្តនេះគឺមានន័យថាខ្ញុំរក្សាកិត្តិយសលោកបណ្ឌិតបានពីរយ៉ាងទី1ឈ្មោះលោកបណ្ឌិតគណៈបកចូលក្នុងក្រសួងមហាផ្ទៃនេះជាគណៈបកប្រវត្តិសាស្ត្រ ខ្ញុំដឹងហើយថាក្រសួងមហាផ្ទៃនិងបដិសេធរបស់ខ្ញុំដោយសារច្បាប់វិសោធនកម្មគេមិនឲ្យយករូបវន្តបុគ្គលទៅដាក់នៅទីនោះខ្ញុំបានដឹងជាមុនប៉ុន្តែខ្ញុំជំនះចិត្តត្រូវតែយកពីព្រោះដើម្បីឲ្យបានគេទទួលស្គាល់ថាមហាជនដឹងថាខ្ញុំបានយកទៅដាក់ជារូបភាពនយោបាយជាលក្ខណៈប្រវត្តិសាស្ត្រដើម្បីឲ្យឈ្មោះបានលោកបណ្ឌិតបានបង្កើតនៅពេលដែលគេត្រឡប់មកវិញក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសមកថាបដិសេធឬ លោកមិនបដិសេធខ្ញុំរងចាំបើលោកបដិសេធតម្រូវឲ្យខ្ញុំដូរឈ្មោះនឹងចេញយើងខ្ញុំនឹងយកទៅដាក់យើងបដូរធ្លៀមកុំឲ្យក្រសួងអន់ចិត្តប្រថាប្រសិនបើក្រសួងហាផ្ទៃបដិសេធការប្រើឈ្មោះលោកកែមលៃតើលោកនឹងប្រើឈ្មោះអីផ្សេងមួយចំនួនបាទខ្ញុំនឹងជម្រាបជូនលោកតាមក្រោយខ្ញុំត្រៀមលក្ខណៈជាស្រេចហើយបាទខាងដើមវិញលោកមានប្រសាសន៍ថាដើម្បីកុំឲ្យមានការកេងចម្លែងឬក៏ខូចគេឈ្មោះលោកកែមលៃគឺបង្ខំចិត្តបង
ำนายปีสำหรับได้ชูวิตรกาปะปวลเนี่ยมาค้างไว้มาค้างโลดดอลไอดอมซำเรียงซีปะทินกณะปะตังมูลได้เห็นปราเปียธาเมียนซีออดแซนเมียนแซนออดซีจิตตัวสนะมวยได้เธอเอาขมายกันระบายบาดเนี่ยครั้งกาประกุดไปเชิงที่นี่หรือเบียบนี่ที่เธอเอากาชิดยืมกันระบายสำหรับรูปชมตลับมาเวงดอยซาบันดึกแก้มเลย
លោកបានផ្ដល់ទស្សនៈទានដល់ប្រជាពលរដ្ឋខ្មែរទៅតាមវត្ថុមាននានាលើពុះគាត់គេហៅសហសនាមថាជាអ្នកអត្ថាធិប្បាយតាមលោកធាតុអាកាសអ្នកណាក៏ស្គាល់គាត់ដែរគេហៅមេតបអាកាសអញ្ចឹងពិភពលោកនេះគេផ្ដល់តម្លៃកិត្តិយសគាត់ខ្លាំងណាស់អញ្ចឹងដើម្បីខ្ញុំរក្សានិងផ្ដល់តម្លៃកិត្តិយសរបស់គាត់មានស្ថាប័នមួយស្របច្បាប់គឺយើងធ្វើទៅមិនបានបំរើផលប្រយោជន៍ ដល់អ្នកដែលគេចំណេញយោបាយពីព្រោះយើងប្រកាសគណៈពុទ្ធយោបាយនេះដើម្បីបង្កើតនៅរក្សានៅគុណតម្លៃគាត់បន្ថែមទៀតទីមួយខ្ញុំនឹងយកទស្សនៈនិងទស្សនៈទានល្អល្អរបស់លោកបណ្ឌិតដើម្បីទៅអនុវត្តនៅអ្វីដែលផែនការដែលរបស់គាត់កន្លងមកខ្ញុំសង់ឲ្យសុបិនរបស់គាត់ខ្ល้ายទៅជាការពិតកម្មការដឹកនាំរបស់គណៈបកកែមលែងនឹងឯង មួយជាខ្ញុំចង់ភ្ជាប់មកសំណួរដែរដោយមានមតិខ្លះគាត់លើកឡើងថាការដែលបង្កើតគណៈបកដាក់ឈ្មោះលោកកែមលែងហ្នឹងមែនតើអាចជាសេណារីយ៉ូរបស់អ្នកណាម្នាក់ក្រុមណាមួយអ្នករៀបចំតើជាគំនិតប្រួយផ្ដើមដោយសេចក្តីក្រុមលោកកុចលីតែម្ដងឬមួយក៏មានការប្រួយផ្ដើមគំនិតពីក្រុមណាផ្សេងដូចគេលើកឡើង ជារឿងកំណត់ដោយផ្ដាមនេះដូចខ្ញុំជម្រាបជូនបងពីដើមចឹងថាខ្ញុំជាអ្នកកំណត់ដោយផ្ដាមបង្កើតគណៈបកតាំងពីលោកបណ្ឌិតនៅរស់ឥឡូវខ្ញុំជម្រាបជូនបងបន្តិចប្រហែលជាបងចាំបានទេចលនាខ្មែរដើម្បីខ្មែរចលនាខ្មែរដើម្បីខ្មែរជាលោកបណ្ឌិតជាអ្នកបង្កើតឡើងបកគោលបំណងមកថាយើងនឹងបង្កើតគណៈបកឈ្មោះខ្មែរដើម្បីខ្មែរនៅពេលនោះខ្ញុំក៏បានចូលរួមនៅទីនោះដែរអញ្ចឹងមានន័យថាលោកបណ្ឌិតក៏មានបំណងច
ตามอินสามสันเดือนให้นังเย็นวิเรศไอ้กล้าทั้งยืนในคลองกรมจมูกที่คือขมายดำใบขมายมูลฐานมันลูกกรมเย็นวิเรศนังกรมสามอินกับตัวประกาศคณะมูลฐานดาวซายโยชมุขมายดำใบขมายนี่จะเจ๊กในเรื่องมันเติร์นหนังให้บานเบี้ยฝันหาเนื้อกลายเนื้อบิดบอมเบี้ยภาษาไม่ใช่ทามเนี่ยนะเรียบสันนิยมในปีกลายของตามเป็นอัดมีนตีปีพรุ่งบวชบอกช่อมจิตเนี่ย อัตตะกนัตตะสังครุเชียนชมดังปีเกการในโยบายจิตรันทวิบัติเด็กชมมันตามมันเจงมุกชมเชียสมาเชิกอัตตะอวบสังครุเชียนในประเทศบารังจิตนาดังนองกนัตตะอวบสังครุเชียนบ่ชอบตัวหนึ่งสมรวมมวยเตี้ยอะไรลงเมียนภาษาไทยลงเด็ดแกมไรชิเนียพรุ่งดาวคุณเด็ดขมายดำใบขมายให้ขมายดำใบขมายมันเป็นชิโมกนัตตะดุษาจิตเจกเนี่ยมันเท้าเราเจงดูกนัตตะเกี่ยวกับใจมูลฐานมันได้ดุษาแต่เมียนกุมเด็ดโดยคณิตให้ได้บางทีมันรวมคณิตแต่มวยชมส้มเลิกประวัติศาสตร์มวยชมอ่
tăng bị chăn bò rồi học sụp bún này. Bị pro sập hơi này khi chăng dễ bị riêng trở ra khai dương chiên này khnien này miên bị chưa bay thiệp miên này mình miên cà kinh bò vàng khnien chiên này thừa ở khai dương bạ bay chết cứ đào xa cầm nực đi bò miên bả sàn chăng. Cái lái chăng nói năng hay. Cầm lục bẩn đất năng ở trời khnien đào xa tai tua sơn là anh thì dùng. Cả na dương miên anh thì dùng để cho luôn năng hay ấy có dương đào xa mình tranh đài. Và xung đối trong cõi lúc ai bị chạy bán thì ta ra chân là xung phòn bọc nạ phạm lúc bán triêm nổ nạ khá là ít ra chân để thì ai xóa lâu tập đại đăng lúc chứ thạp một lực hãy nâng trên đại nón bìa. Chấm chăng dường việc chung bóng thà thì dựa bê là dương bà ca cả nạ bạc này dương miên là dựa bê bà hai trăm khai quần. Vì bố bác cháu dương là thay tìm mà phê bổng cả đá chi bón đọc bổng bấy khẩu mục này. Chẳng dương bởi dương kết chạp vì thay này để chăm đặt viện xong bằng ca cả nạ bạc tới dương mệt kết mới tên là sao khai nè. Chẳng miên đây thay chăm bàn triêm rồi ta hỏi. Hai cái chạy bán thế bạn. Rachana xâm bón tí mùi. Lục cam rất là xếp ôn lục bản đất cam lây này cứ bởi thiên cả nạ bạc mùi chỉ vật. Mình ai bắt đầu bàn. Bố là hai đời xong mình ai đọc đồ bán đòi xa phê nít kì chưa phê xa cả cám đầm bây bòm ra tôi sẵn nặng lọ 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 hoàn lúc mình đất đầm bây vô ta đất nông và tên thật ngay khỏi. Nụ bật thiên tí mũi cứ khi nhóm bạn quýt ly nâng ánh hai cơ chân nhận nông biệt vào cả nạp bác đại khi nhóm chia tay tạ ca mau bì cả nạp bạc xung cửa chết hai năng nụ bật thiên tí bì rồi bác nhóm cứ mau bì xung cửa chết tổng ốc nỉa chẳng phía chán cứ xa mạng sử phép mau bị ở đây tại sân cổ chết hay nâng xa mạng chất xây dựng trong nâng trường liệu chung nâng ra chân nào xa phân nơi bế kê bạc là sai lô cổ để chăm vô rút mặt đất đã chung một rút mặt đất ấy tặng ơ kê bạc là sai đường nạp đất chăm đăng bằng hai ra chân nào xa phân nhóm tặng ơ bạc ơ quân chán lô cổ lý bạc bạc xông ơ quân vật dụ bạc răng bạc phim xông bạc chạy thà lô cổ lý cứ chia sử thạp phân ស្ដាប់បច្ចុប្បន្ន RFI លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់កម្មវិធីនេះសក្កប
ដែលមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដោយជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង កែមប្រូបីយោទិកជាផលិតផលប៉េពេអឹមនិងខុនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុនDKSH ផឹកកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីពេលព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិញយូលីងកាហ្វេដែលម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាតំណែងតំណងតាមលេខទូរស័ព្ទ 01 800 11 220និង 010 800 11 220សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9.1.8 ISI Palm ជាប់ធនជានិរន្តរ៍ដបទឹកដោះ Hagen ពីប្រទេសសិង្ហបុរីផលិតពី PPSU លំដាប់ខ្ពស់បំផុតជាដំណោះស្រាយពីដើមដល់ចប់សម្រាប់អ្នកម្ដាយដែលបំបីកូនដោយទឹកដោះ Hagen គ្រាន់តែសង្កត់ដើម្បីបិទកាត់ដើម្បីបើកលេខទំនាក់ទំនងសូដា 7 886 191ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិស្វបរិញ្ញអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីប្រធានាធិបតីអាមេរិកកាំងលោកដូណាល់ត្រាំនៅថ្ងៃប្រហ័សបានបង្កឲ្យមានប្រតិកម្មរិះគន់ខ្លាំងពីប្រទេសជាដៃគូពាណិជ្ជកម្មរបស់អាមេរិកនៅពេលដែលលោកប្រកាសថានឹងដំឡើងពន្ធលើដែកនិងអាលុយមីញ៉ូមនាំចូលទៅអាមេរិកជំនាញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាឈៀងសុបុប្ផា ចាចជំរាបសួរសុផាន់បុប្ផាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃពហុម្សិលមិញនឹងបានប្រកាសថាលោកនឹងសម្រេចដំឡើងពន្ធលើដែកថែបនាំចូលទៅអាមេរិកដល់ទៅ25%ហើយនឹងដប់%លើអាលុយមីញ៉ូមលោកត្រាំនៅមិនទាន់បញ្ជាក់នៅឡើយទេថាតើប្រទេសផលិតដែកថែបណាមួយដែលនឹងអាចរងគ្រោះដោយសារតែការដំឡើងពន្ធរបស់អាមេរិកបុប្ផាលោកដូណាល់ត្រាំនិយាយដោយមិនលាក់លៀមថាលោកនឹងការពារផលប្រយោជន៍របស់ក្រុមហ៊ុនរោងចក្រផលិតដែកថែ
ដល់អង្គការពាណិជ្ជកម្មពិភពលោកហើយមិនថែមចឹងបុផា ជាសព្វនសម្រាប់ប្រធានគណៈកម្មការសហភាពអឺរ៉ុបការសម្រាប់ដំឡើងពន្ធរបស់លោកដូណាល់ត្រាំនេះគឺថាគឺជាការរំលោភយ៉ាងច្បាស់កលែតទៅនឹងបទបញ្ជារបស់អង្គការប្រជាកម្មពិភពលោកដែលបានហាមឃាត់បានអនុវត្តទេសមាជិកនិងប្រើរនាំងពន្ធកយសម្រាប់ការពារប្រយោជន៍នៅក្នុងស្រុករបស់ខ្លួនយ៉ាងណាក៏ដោយសព្វនអង្គការប្រជាកម្មពិភពលោកថាបានបើកផ្លូវអនុញ្ញាតឲ្យគេប្រើរនាំងពន្ធកយនេះគឺសម្រាប់តែហេតុផលការពារសន្តិសុខជាតិតែ
aluminium នាំចូលទៅអាមេរិកនេះគឺដើម្បីការពារសន្តិសុខជាតិរបស់អាមេរិកឯងសម្រាប់រដ្ឋបាលលោកដូណាល់ត្រាំសហព័ន្ធអាមេរិកគឺត្រូវតែផលិតរថក្រោះនាវាចម្បាំងរបស់ខ្លួនជាមួយនឹងដៃថែបរបស់អាមេរិកកាណាដាដែលជាប្រទេសនាំចូលដៃថែបសំខាន់មួយទៅអាមេរិកបានចាត់ទុកចំណាត់ការដំឡើងពន្ធរបស់លោកដូណាល់ត្រាំនេះថាជារឿងដែលមិនអាចទទួលយកបានទេ ចំណែកឯសហភាពអឺរ៉ុបវិញបានគម្រាមថានឹងចាត់វិធានការសងសឹកវិញបើសិនជាឧស្សាហកម្មផលិតដីថាបរបស់អឺរ៉ុបនឹងរងប៉ះពាល់ដោយសារតែនយោបាយដំឡើងពន្ធរបស់លោកដូណាល់ត្រាំលោកដូណាល់ត្រាំសហព័ន្ធបានអះអាងថាដោយដំឡើងពន្ធទៅលើដៃហើយនឹងអាលុយមីញ៉ូមបរទេសនាំចូលទៅអាមេរិកនឹងលោកគឺកំពុងតែធ្វើតាមការសន្យារបស់លោកនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតដែលនៅក្នុងនោះលោកដូណាល់ត្រាំបានសន្យាការពារការងារប្រយោជន៍របស់ប្រជ
ដែលមានការប្រកាសថាលោកមីញោមនឹងទៅជួយការពារប្រជាជនអាមេរិកខាងនោះ នៅក្នុងសារទ្វីតទ័រនៅថ្ងៃប្រហ័សម្សិលមិញសភ័នលោកដូណាល់ត្រាំបានសរសេរថាឧស្សាហកម្មដៃថែបហើយនឹងអាលុយមីញូមឬក៏ផលិតផលផ្សេងទៀតរបស់អាមេរិកនឹងត្រូវបានបំផ្លាញអស់ជាច្រើនទសវត្សរ៍ដោយសារតែបញ្ញាកម្មមិនស្មើភាពហើយនឹងនយោបាយដ៏អាក្រក់របស់ប្រទេសដទៃនៅជុំវិញពិភពលោក សម្រាប់លោកដូណាល់ត្រាំសភ័នប្រជាជនអាមេរិកក្រុមហ៊ុនហើយនឹងកម្មករអាមេរិកមិនត្រូវបណ្តោយទុកឲ្យអាមេរិកនឹងរងអំពើអយុត្តិធម៌តទៅទៀតនោះទេជាការពិតណាស់សភ័នដែលថាពលរដ្ឋអាមេរិកនឹងបានបាត់បង់ការងាររបស់ខ្លួននៅក្នុងវិស័យឧស្សាហកម្ម
ផលិតដែកថាបហើយនឹងអាលុយមីញ៉ូមនៅក្នុងទឹកដែនរិចចាប់តាំងពីឆ្នាំ1900រហូតដល់ឆ្នាំ2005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 ឆ្
ដែលបានបញ្ជាក់ថាលោកបានចូលរួមក្នុងការបង្កើតបណ្ដាញសកលវិទ្យាល័យឯករាជ្យមួយឈ្មោះថាអេកូណូហ្វិកបានចេញផ្សាយឯកសារមួយនៅសប្ដាហ៍មុនដែលបង្ហាញថាបើទោះបីជារដ្ឋបាលលោកដូណាល់ ត្រាំ ធ្វើនយោបាយដាក់រនាំងប្រតិកម្មដើម្បីការពារឧស្សាហកម្មផលិតកម្មនៅក្នុងសក្តីក៏វានឹងមិនអាចទៅជួយបង្កើនការងារធ្វើឲ្យបានច្រើនសម្រាប់ប្រជាជនអាមេរិកដូចជាការអះអាងទុកមុនទេអសផល មកវិញទៅបុផានៅក្នុងរឿងដំឡើងពន្ធលើដៃថែបនិងអលុយមីញ៉ូមនេះបុផាតែអ្នកណាជាអ្នកខាត់និងអ្នកណាជាអ្នកចំណេញឲ្យប៉ិតប្រកាសទៅសព្វនអ្នកដែលចំណេញពីនយោបាយដំឡើងពន្ធលើកនេះគឺមានតែមនុស្សមួយក្តាប់តូចប៉ុណ្ណោះគឺដូចជាកម្មករប្រមាណ100នាក់ដែលធ្វើការនៅរោងចក្រផលិតដៃថែបឬក៏ក្រុមអ្នកជំនួញម្ចាស់ក្រុមហ៊ុនឧស្សាហកម្មផលិតដៃថែបអាមេរិកដែលបានទាមទាររហូតមកឲ្យមានការដាក់ពន្ធទៅលើដៃថែបនាំចូលមកព
ប្រទេសដែលគូពាណិជ្ជកម្មដែលនាំចូលដែលថែបទៅអាមេរិកនេះវិញគឺថាមានច្រើនទីមួយគឺប្រទេសដៃគូពាណិជ្ជកម្មដែលនាំចូលដែលថែបទៅអាមេរិកផ្ទាល់តែម្ដង កាណាដា, ប្រេស៊ីល ហើយនិងកូរ៉េខាងត្បូងដែលជាប្រទេសធំបីនាំចូលដែលថែបច្រើនជាងគេទៅអាមេរិកទៅសហព័ន្ធនិងរងគ្រោះដោយផ្ទាល់ដោយសារតែនយោបាយដំឡើងពន្ធរបស់លោកដូណាល់ត្រាំ្លើកនេះអ្នកដែលខាតបងប្រយោជន៍មួយទៀតដែរគឺក្រុមហ៊ុនហៅនឹងប្រជាជនអាមេរិកដែលត្រូវការប្រើប្រាស់ដែលថែបហើយនិងអាលុយមីញ៉ូមនៅក្នុងជីវិតប្រចាំថ្ងៃការដំឡើងពន្ធទៅលើដែលថែបនាំចូលទៅអាមេរិកសហព័ន្ធនឹងធ្វើឲ្យតម្លៃរបស់វាកាន់តែឡើងថ្ល
ដែលបានបង្កើតឡើងក្នុងរងគ្រោះដោយមិនផ្ទាល់ពីនយោបាយដំឡើងពន្ធរបស់លោកដូណាល់ត្រាំពីព្រោះពួកគេត្រូវបង់ចំណាយប្រាក់ច្រើនជាងមុនសម្រាប់ទិញផ្ទះទិញរថយន្តឬក៏ផលិតផលអ្វីផ្សេងទៀតដែលត្រូវមានប្រាក់ដែលថែឬក៏អាលុយមីញ៉ូមខ្ញុំលោកឧទាហរណ៍ចាស់ដែរមួយគឺដោយសារតែអាលុយមីញ៉ូមឡើងថ្លៃជាងមុនដោយសារតែការដំឡើងពន្ធលោកនេះគឺថាកំពុងបៀយឲ្យលើហើយនិងកំពុងបៀយទៅថ្ងៃអនាគតនៅទឹកដីអា
ដែលរងគ្រោះដោយសារតែរនាំងពុនកយរបស់លោកដូណាត្រាំនិងតឹមតែរងការរិះគន់ប្រឆាំងពីបរទេសដូចជាអូស្ត្រាលីកាណាដាឬក៏សហភាពអឺរ៉ុបតែប៉ុណ្ណោះទេសូម្បីតែនៅក្នុងជួរគណៈបក្សសាធារណរដ្ឋរបស់លោកផ្ទាល់ក៏មានអ្នកមិនពេញចិត្តទៅនឹងជំហររបស់លោកដែរមន្ត្រីបក្សសាធារណរដ្ឋមួយចំនួនមិនគ្រប់គ្រងមានការដំឡើងពុនពីព្រោះតែគេខ្លាចនឹងការសងសឹកវិញពីប្រទេសដទៃជាពិសេសទៅលើវិស័យកសិកម្មរបស់អាមេរិក ចិនជាដើមសព្វ័នមិនសូវជារងប៉ះពាល់ដោយសារតែចិននាំចូលដែកទឹកទួតទៅអាមេរិកក៏ប៉ុន្តែចិនធ្លាប់បានប្រតិកម្មរិះគន់អាមេរិកខ្លាំងម្ដងហើយនៅពេលដែលលោកដូណាល់ត្រាំបានសម្រេចដំឡើងពន្ធទៅលើផ្ទាំងស្រូវកំដៅប្រែអតិថិតដែលជាផលិតផលនាំចេញដ៏សំខាន់របស់ចិនទៅអាមេរិកដើម្បីសងសឹកនឹងអាមេរិកនេះគឺថាចិនកាន់ដៅសហភាពអឺរ៉ុបគឺថានឹងអាចឈប់ទិញឬក៏អាចទៅបង្កើតរនាំងពន្ធគយទៅលើផលិតផលកសិកម្មរបស់អាមេរ
hơi giờ sập hòn. Ác quân bộ phá chung bộ bắt anh ra cùng nơi thế này. ព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសន៍និងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំងអន្តរជាតិ FIP ជីវិតជោគជ័យ នៅក្នុងនិតិជីវិតជោគជ័យរបស់វិស្វបារាំងរបស់យើងនៅថ្ងៃនេះអំណវិនសូមណែនាំលោកអ្នកនាងឲ្យស្គាល់អំពីដំណើរជីវិតរបស់លោកសុកហេងម្ចាស់សិប្បកម្មផលិតនំមង្គលខ្មែរកាលក្នុងគ្រួសារដែលចេះធ្វើនំឆ្ងាញ់តាំងតែពីដើមមកនៅក្នុងខេត្តសៀមរាបលោកសុកហេងខ្លាយជាម្ចាស់សិប្បកម្មផលិតនំខ្មែរក៏ព្រោះតែចង់រក្សាកេរដំណែលគ្រួសារផងនិងលើកកម្ពស់នំខ្មែរផងសូមអញ្ជើញស្ដាប់ដោយតទៅ
ប្រហែលជាមានប្រជាពលរដ្ឋខ្មែរមួយចំនួនបានស្គាល់និងធ្លាប់ទទួលទាននំដែលផលិតដោយសិប្បកម្មមានគុលខ្មែររួចហើយតបិតនេះនំនេះមានវត្តមាននៅលើទីផ្សារកម្ពុជាជាច្រើនឆ្នាំមកហើយដែរជានំដែលផលិតឡើងដោយគ្រួសារប្រជាពលរដ្ឋមួយដែលមានអាសយដ្ឋាននៅឃុំដំដែកស្រុកសូត្រនិគមខេត្តសៀមរាប លោកសុខហេងជាកូនចៅគ្រួសារធ្វើនំឆ្ងាញ់នៅខេត្តសៀមរាបនោះហើយលោកបានពង្រីកសិប្បកម្មធ្វើនំរបស់គ្រួសារលោកមកដល់ទីក្រុងភ្នំពេញនៅក្នុងឆ្នាំ2007នំមានគុលខ្មែរបានមានវត្តមាននៅលើទីផ្សារទំនើបៗនៅក្នុងទីក្រុងចាប់ពីពេលនោះមកតើសិប្បកម្មផលិតនំមានគុលខ្មែរផលិតនំអ្វីខ្លះយើងស្ដាប់ការរៀបរាប់របស់លោកសុខហេង ខាងមានពីរខាងមានបីឧទាហរណ៍ក្នុងនោះហ្នឹងពីមុនមកវាតែមួយទេកាលពីដើមឡើយដំបូងឡើយមានរសជាតិមួយគឺរសជាតិដូងតែពេលក្រោយមកទៀតបើខ្ញុំចាប់ដើមកែច្នៃថែមរសជាតិឲ្យបានច្រើនដូចជារសជាតិទុរេនរសជាតិខ្នុរសជាតិត្រាវហើយនិងរសជាតិស្កានីអីទៀតទៅដើម្បីឲ្យប្លែកខ្ញុំមកវាប្លែកដែរបាទដូចក្នុងនេះស្រាប់មានត្រាវមានទុរេនមានដូងដែរហើយមាននំក្រុកនំខ្ញីនំកត្រងមាននំផឹងមាននំតកៅដែរ លោកសុខហេងកើតនៅក្នុងឆ្នាំ1906កាត់ធំនឹងក្តីនៅក្នុងគ្រួសារដែលមានម្តាយជាអ្នកធ្វើនំហើយឪពុកជាជាងកាត់ដេរជាបរិសុទ្ធដែលមានរាងស្ដើងសម្បល់ស្រែមលោកសុខហេងធំលូតលាស់ឃើញតែម្តាយធ្វើនំតាំងពីតូចមកកាលពីមិនទាន់ចាប់អាជីពធ្វើនំលក់ម្តាយរបស់គាត់ត្រូវបានអ្នកស្រុកពឹងពាក់ឲ្យជួយធ្វើនំនៅពេលដែលមានបន់ទៀនម្ដងម្ដងនៅក្នុងភូមិតាមពិតទៅគ្រួសាររបស់គាត់មានទម្លាប់ធ្វើនំហើយធ្វើនំឆ្ងាញ់ទ
មជាញឹកញាប់នៅកំឡុងឆ្នាំ1990ម្ដាយរបស់លោកសុកហេងក៏បានចាប់ដើមរបរធ្វើនំលក់នេះប្រចាំគ្រួសារដល់ពេលឆ្នាំ9ជាងហើយចូលឆ្នាំ2000អីហ្នឹងអានោះចាប់ដើមគេស្គាល់ច្រើនខាងស៊ីមរៀចាប់វិកចប់ចេះវិកចប់អត់ទាន់វិកចប់អញ្ចឹងទេវិកចប់នេះទៅខ្ញុំឥឡូវនេះបាន2007មកចាប់ពី2007មក2007ក៏2010កាលពី2007ចាប់ដើមគឺនៅតែចងថងគុជក្រសួងឡើយតែពេលហើយទៅខ្ញុំគិតថានៅតាមផ្សារទំនើបអត់ទាន់មានក៏បានមានការស្នាក់ទំនើបជាមួយផ្សារទំនើបផ្សេងផ្សេងវិលាគីហ្នឹងគេត្រូវការយើងដាក់នៅក្នុងទីផ្សារគេព្រោះពេលហ្នឹងក៏ទើបមានរបស់ខ្មែរចូលដែរតែពេលហើយទៅការវិកចប់យើងធ្វើអំពើលើទីផ្សារដែរគេថាយើងទៅចប់យ៉ាងម៉េចយើងធ្វើអំពើតាមពេលហូតដល់បានដល់ថ្ងៃហ្នឹងលោកសុខេងមានបងប្អូន8នាក់របរលក់នំរបស់ម្ដាយជាផ្នែកសំខាន់ដែលបានជួយទ្រទ្រង់ការសិក្សារបស់លោកនិងប្អូននិងបងប្អូនដទៃទៀតកាលពីកុមារភាពរស់នៅជាមួយនឹងក្លិននំថងងួននិងនំផ្សេងៗទៀតដែលម្ដាយរបស់លោកធ្វើរាល់ថ្ងៃនោះលោកសុខហេងមិនចាប់អារម្មណ៍នឹងទទួលទាននំទាំងអស់នោះទេមែនទែនទៅលោកគ្មានអារម្មណ៍ថាខ្លួនលោកត្រូវទទួលបន្តវេនធ្វើនំពីម្ដាយនោះឡើយក៏ប៉ុន្តែនៅពេលនេះក្នុងចំណោមបងប្អូន8នាក់របស់លោកជាបុគ្គលសំខាន់ដែលត្រូវបន្តវេនធ្វើនំពីម្ដាយហើយមានឆន្ទៈយ៉ាងមោះមុតនៅក្នុងការពង្រីកសិប្បកម្មគ្រួសារមួយនេះឲ្យធំឡើងខណៈដែលបងស្រីរបស់គាត់ម្នាក់ទៀតបានកំពុងបន្តធ្វើនំនេះដែរនៅឯស្រុកកំណើតរបស់គាត់រៀនគឺដាក់គោលដៅមកថាចង់បង្កើតនំវិញទេឲ្យវារីកចម្រើននៅកណ្ដាលវាល្បីទីស្គាល់កាន់តែច្រើនពួកខ្ញុំគិតថាខ្ញុំតើតាមទីផ្សារទំនើបផ្សេងផ្សេងជាច្រើនគឺអត់ទៅមាននំខ្មែរទេសឹងថាមានតែម្ដងកាលពីខ្ញុំចាប់ផ្ដើមទៅធំធាត់នៅខេត្តសៀមរាបលោកសុខេងបានរៀនចប់បាក់ឌុបនៅក្នុងឆ្នាំ2002ហើយបានឡើងមកបន្តការសិក្សានៅទីក្រុងភ្នំពេញលោកទទួលបានបរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មទទួលបានបរិញ្ញាបត្រហើយលោកបានបម្រើការងារឲ្យក្រុមហ៊ុនគេមួយរយៈពេល1ឆ្នាំមុននឹងផ្ដើមអាជីវកម្មដោយខ្លួនឯងនៅលើជំនាញដែលម្ដាយគាត់ចេះនោះនៅឆ្នាំ2007កាលហ្នឹងយើងធ្វើចុះកម្មសិក្សានៅក្រុមហ៊ុនហ្នឹងនៅពេលគេត្រូវការបុគ្គលិកខ្ញុំគិតថាខ្ញុំចង់បានបទពិសោធន៍ការងារក្រុមហ៊ុនស្មារតីសិនតែបានចាប់តាមចាប់ចង់ដឹងពីបទពិសោធន៍ខ្លះនៅក្រុមហ៊ុនគេហ្នឹងតែគេធ្វើយ៉ាងម៉េចទៅយ៉ាងម៉េចហ្នឹងជាបទពិសោធន៍មួយដើម្បីការរៀនសូត្របាទការរៀនសូត្រមួយដែរបាទរៀនដល់បរិញ្ញាបត្រមិនបានមកបន្តធ្វើនំហ្នឹងដោយសារយល់ឃើញយ៉ាងម៉េចយល់ឃើញចង់ហោស៊ីចង់បរិយចង់អីឬយ៉ាងម៉េចយកឃើញថារបរនេះរបរគ្រួសារបើយើងមានចំណេះដឹងផ្នែកនឹងមួយកម្រិតទៀតការបរិជ្ជវាបានឆាប់រហ័សដែរតែយ៉ាងទៀតយើងគិតថានំនេះខ្ញុំគិតថាវាមិន
ខ្មែរសម្រាប់ប្រពៃណីមួយមុខទេគឺខ្ញុំគិតថានឹងអាចខ្លាយជានំដែលថាគេទទួលស្គាល់គ្រប់គ្នាថាជានំប្រភេទដែរគេញ៉ាំទៅឆ្ងាញ់ទៅប្រកបនំនេះខ្ញុំចាប់ដើមពីពាន់7មកមានឈ្មោះជាសិប្បកម្មមកគោលខ្មែរហើយហើយពេលដល់ឆ្នាំ2010មកដល់2បានលោកគ្រូរបស់ខ្ញុំសិប្បកម្មនំគោលខ្មែរបានចូលជានៅក្នុងវិចិត្រកម្មហើយនឹងមានការសូមទីនៅទីវិចិត្រកម្មនឹងដែរមានបាកគោមានអីមានអីទាំងអស់ហ្នឹងមូលហេតុអីបានជ្រើសរើស
ដែលមានសុខភាពល្អនិងមានសុខភាពល្អសហគមន៍នុមមង្គលខ្មែរអាចផលិតនុមបានពី20ទៅ30គីឡូក្រាមក្នុងមួយថ្ងៃមានបុគ្គលិកធ្វើនុមជាប្រចាំការ5នាក់លោកសុខហេងបានផ្ដើមអាជីវកម្មពីដំបូងនៅកំឡុងខ្លួនឯងទម្រាំមានលទ្ធភាពពង្រីកចង្វាក់ផលិតកម្មដោយសពថ្ងៃនេះដើម្បីបានផលិតនុមនឹងបានលើកពីនុមថងនួន1មុខចុះនុមថងនួនរជាតិដូងមួយមុខនេះយើងត្រូវការមានដូង មានម្សៅខ្សាយមានស្ករសមានទឹកដោះគោហើយនឹងមានពងទាជាជាតិផ្សំចម្បងដែលត្រូវធ្វើវានឹងមិនពងយើងត្រូវពុះខ្ទិះដូងឲ្យមានខ្ទិះសិនហើយបានយើងដាក់លាយជាមួយនឹងម្សៅមានម្សៅខ្សាយទឹកដោះមានម្សៅខ្សាយមានស្ករសយើងកូរលាយគ្នាជាមួយទឹកខ្ទិះដូងហ្នឹងទៅមកទៀតបានយើងដាក់ពងទាចូល ទៅមកទៀតហើយយើងបានយកដែលយើងលបាយយើងលាយហើយទៅយើងយកទៅត្រងវាចម្រោះវាអមមានលបាយស្មើគ្នាតែបើយើងលាយជាមួយនឹងទឹកដោះគោបើសិនជារសជាតិដែលយើងចង់បានថាដូចជាតិស្នោដូចជាតិក្រៅដូចជាតិរ៉េនទៀតអញ្ចឹងយើងកិននឹងកិននឹងម៉ាស៊ីនឲ្យធ្វើទាំងអស់បានលាយលាយចូលគ្នាមួយទៀតបានដូចជាផ្សេងគ្នាណានៅពេលដែលគាត់បានឆ្លងកាត់ការធ្វើការឲ្យគេផងនិងងាកមកប្រកបអាជីវកម្មដល់ខ្លួនឯងបែបនេះ ខ្ញុំបានសួរគាត់ថាតើគាត់យល់យ៉ាងណាចំពោះជំរឿសទាំងពីរខាងលើនោះធ្វើការឲ្យគេធ្វើអាជីវកម្មដល់ខ្លួនឯងមួយណាចំណេញជាងលោកសុខហេងឆ្លើយដូចនេះបើគិតទៅមកបែបម្នាក់ទេខ្ញុំគិតថាធ្វើការឲ្យគេក៏មិនជាស្រួលតែពេលយើងផលិតនៅពេលយើងមកធ្វើរោសីខ្លួនឯងក៏មិនជាស្រួលណាដែរគ្រាន់ថាយើងធ្វើការឲ្យគេវាធម្មតា យើងបម្រើគេមិនតែយើងមានធនធានយើងបម្រើខ្លួនយើងមានវិញមិនតន់ដល់40ឆ្នាំផងលោកសុខហេងបានធ្វើឲ្យសិប្បកម្មគ្រួសាររបស់លោកមួយនេះមានការរីកចម្រើនជាលំដាប់ប៉ុន្តែលោកថានៅមិនតន់ដល់ចំណុចអ្វីដែលលោកចង់បាននោះទេទោះយ៉ាងណាលោកបាននិយាយពីកត្តាសំខាន់ដែលធ្វើឲ្យនំមានគុលខ្មែរចូលជើងបាននៅក្នុងទីផ្សារសេរីនេះគុណភាពជាកត្តាសំខាន់គុណភាពនំខ្មែរដែលត្រូវតែឆ្ងាញ់ជានិច្ចព្រោះជាបងយើងមានខ្នាតដាក់ត្រឹ
ពីខែគួរខាតមកខ្ញុំមានត្រឹមត្រូវមានគ្រប់ខ្នាតទាំងអស់ដូច្នេះហើយបានថាដូចជាយើងស្គាត់ឈ្មោះនាមមិនឲ្យលើកឲ្យស្វាក់ទេហើយនឹងគេឈ្មោះបោះយើងគឺឲ្យគាត់គិតថានឹងបោះយើងជាពេលខ្មែរដោយមានសាធិធិតអីដែលធ្វើឲ្យយើងមិនដាក់សាធិធិតអ្វីដែលច្បាប់កំណត់ថាវាខុសច្បាប់ឬក៏វាធ្វើឲ្យខូចសុខភាពសិប្បកម្មនំមានគោលខ្មែរបានស្វែងរក គ្រឿងម៉ាស៊ីនដើម្បីមកជំនួសការផលិតនំដោយកម្លាំងមនុស្សនោះបន្តិចទៀតសិប្បកម្មនេះនឹងនាំចូលម៉ាស៊ីនផលិតនំមកបំពាក់ជំនួសកម្លាំងមនុស្សតែបញ្ហាគឺថាលោកសុខហេងនៅខ្វះទុនការខ្វះទុនដែលជាបញ្ហាទូទៅរបស់សហគ្រាសខ្នាតតូចនិងមធ្យមនៅកម្ពុជាលំបាកវាតែតែមានតែអត់ទេមានកណាត់ច្រើនបញ្ហាចម្បងបញ្ហាការផលិតយើងនៅទូទាំងឡើយហើយបញ្ហាមួយទៀតគឺហេតុអញ្ញវត្ថុរបស់យើងនៅមិនទាន់បានបបូរដែរ លោកអ្នកស្រាប់វិទ្យុបារាំងអន្តរជាតិអេហ្វពីនៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានទៅដល់ចុងក្រោយហើយ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនឹងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ FP សូមអរគុណសូមជម្រាបលា